នេះគឺជាខ្លោងទ្វារចូលនៅទិសខាងកើតនៃប្រាសាទបន្ទាយក្ដីប្រាសាទបន្ទាយក្ដីក៏ជាប្រាសាទមួយដែលមានក្បាច់រចនាដ៏វិចិត្រមិនចាញ់ប្រាសាទល្បីៗដល់ទៅទៀតឡើយហើយប្រាសាទនេះក៏ទទួលបានការចាប់អារម្មណ៍ពីសំណាក់ភ្ញៀវទេសចរដែលបានមកទស្សនាជារៀងរាល់ថ្ងៃមានភ្ញៀវទេសចរទៅទស្សនានៅប្រាសាទបន្ទាយក្ដីយ៉ាងច្រើនហើយភ្ញៀវទេសចរមួយចំនួនដែលបានទៅទស្សនានៅទីនោះបានកោតសរសើរនៅក្បាច់រចនាយ៉ាងរស់រវើករបស់ប្រាសាទបន្ទាយក្ដីនេះផងដែរប្រាសាទបន្ទាយក្ដីគឺជាប្រាសាទមួយដែលកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7បច្ចុប្បន្ននេះមានសភាពចាស់ទ្រុឌទ្រោមប៉ុន្តែគេនៅតែកត់សម្គាល់ឃើញថាជាទីកន្លែងមួយដ៏មានប្រជាប្រិយភាពសម្រាប់ទាក់ទាញភ្ញៀវទេសចរគ្រប់ជាតិសាសន៍ហើយភ្ញៀវទេសចរដែលបានទៅទស្សនាប្រាសាទនេះតែងតែលន់មាត់អបសរសើរពីស្នាដៃរបស់ពុទ្ធបរិស័ទខ្មែរចំនួនដើមបើតាមឯកសាររបស់មន្ទីរទេសចរខេត្តសៀមរាបបង្ហាញថាប្រាសាទបន្ទាយក្ដីមានទីតាំងស្ថិតនៅក្នុងភូមិស្រះស្រង់ខាងត្បូងសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបចម្ងាយ11គីឡូម៉ែត្រពីទីប្រជុំជនក្រុងសៀមរាបទីតាំងប្រាសាទបន្ទាយក្ដីគឺនៅជាប់នឹងប្រាសាទតាព្រំទិសអាគ្នេយ៍បើធ្វើដំណើរតាមផ្លូវខាងកើតអង្គរវត្តត្រូវឆ្លងកាត់តាមប្រាសាទក្រវ៉ាន់នៅក្នុងតួប៉មប្រាសាទមានចំនួន12កំពូលនិងកំផែង1គីឡូម៉ែត្រព្រមទាំងមានកន្លែងសក្ការៈបូជាជាច្រើនទៀតផងប្រាសាទបន្ទាយក្ដីកសាងឡើងមុនគេបង្អស់ក្នុងចំណោមប្រាសាទដទៃទៀតដោយព្រះបាទជ័យវរ្ម័នទី7នៅក្នុងកំឡុងឆ្នាំ1180នៅចុងសតវត្សរ៍ទី12ដើមសតវត្សរ៍ទី13ដែលព្រះអង្គកសាងឡើងដើម្បីឧទ្ទិសដល់ពុទ្ធសាសនាមហាយានប្រាសាទបន្ទាយក្ដីត្រូវបានកសាងឡើងពីថ្មបាយក្រៀមនិងថ្មពួករចនាបថតាមបែបបាយ័នតាព្រំព្រះខ័នក្រោលគូជាដើមរជ្ជកាលនោះព្រះបាទជ័យវរ្ម័នទី7ព្រះអង្គ
បានកសាងឡើងដើម្បីឧទ្ទិសដល់ព្រះរាជគ្រូរបស់ព្រះអង្គដូចជាខ្លោងទ្វារចំនួន4ដែលតំណាងឲ្យព្រំវិហារធម៌ទាំង4ផងដែរប្រាសាទបន្ទាយក្ដីមានសន្តានស្រដៀងនឹងប្រាសាទតាព្រំនិងប្រាសាទព្រះខ័នប៉ុន្តែមានទំហំតូចជាងគោបុរៈទាំង4កន្លែងនិងព្រះភ័ក្ររបស់ព្រះអលោកេស្វរៈបែរព្រះភ័ក្រទៅទិសខាងកើតដូចប្រាសាទបាយ័នដោយមានកំផែងព័ទ្ធជុំវិញនិងមានក្រឡាផ្ទៃ800ម៉ែត្រគុណនិង400ម៉ែត្រប្រាសាទបន្ទាយក្ដីត្រូវបានគេចាត់ចូលជាវត្តរបស់ព្រះពុទ្ធសាសនាមួយដែលហ៊ុំព័ទ្ធជុំវិញដោយស្រះទឹកប៉ុន្តែនៅរដូវប្រាំងស្រះទឹកទាំងអស់ត្រូវបានរីងខះស្ងួតអស់ហើយនៅសល់តែស្នាមស្រះតែប៉ុណ្ណោះគេមានសំណួរជាច្រើនដែលសួរថាតើប្រាសាទបន្ទាយក្ដីមានអ្វីខ្លះសម្រាប់ឲ្យភ្ញៀវទេសចរទស្សនាយើងមានចម្លើយយ៉ាងក្បោះក្បាយជម្រាបជូនដល់ភ្ញៀវទេសចរដូចតទៅមុនពេលទៅដល់ប្រាង្គប្រាសាទមេនឹងមានព្រះវិហាររបស់ព្រាហ្មណ៍សម្រាប់ធ្វើពិធីខាងសាសនាមគ្គុទ្ទេសក៍ទេសចរឯកទេសភាសាបារាំងលោករ៉ាឌីបានឲ្យដឹងថាបច្ចុប្បន្ននេះភ្ញៀវទេសចរចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះប្រាសាទបន្ទាយក្ដីព្រោះនៅខាងមុខប្រាង្គនីមួយៗនៃប្រាសាទបន្ទាយក្ដីនេះមានរូបតោនាគឃើញទៅនៅតែស្រឡាញ់ដដែលប៉ុន្តែតួប្រាសាទទាំងមូលមានសភាពទ្រុឌទ្រោមស្ទើរតែ 50% ទៅហើយលោកបន្តទៀតថាប្រាសាទបន្ទាយក្ដីនេះត្រូវបានព្រះបាទជ័យវរ្ម័នទី7កសាងឡើងជាសាលាមួយដើម្បីឲ្យព្រះសង្ឃនិងនិស្សិតបានរៀនសូត្រមិនតែប៉ុណ្ណោះប្រាសាទនេះគឺជាបន្ទាយមួយសម្រាប់កាត់ក្ដីផងដែរលោកមកដល់សម័យសង្គមរាស្ត្រនិយមរបស់ព្រះបាទនរោត្តមសីហនុព្រះអង្គបានរៀបចំកន្លែងនេះជាសួនសត្វ
ដើម្បីតាក់ទាញភ្ញៀវទេសចរបន្ថែមមកទស្សនានៅប្រាសាទបន្ទាយក្ដីប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះរហូតមកដល់របបខ្មែរក្រហមសួនសត្វនៅក្នុងប្រាសាទបន្ទាយក្ដីត្រូវបានខូចខាតអស់រលីងតែម្ដងចំពោះការជួសជុលជាបន្តបន្ទាប់នៅក្នុងប្រាសាទបន្ទាយក្ដីកន្លងទៅត្រូវបានអ្នកជំនាញជំនឿបារាំងបានជួសជុលរួចម្ដងមកហើយប៉ុន្តែរហូតមកដល់បច្ចុប្បន្នត្រូវបានអ្នកជំនាញខាងជំនឿជប៉ុនសុំជួសជុលបន្តទៀតប្រាង្គប្រាសាទដែលមានវិញ្ញាណចំណាស់មួយនេះមិនត្រឹមតែតាក់ទាញភ្ញៀវទេសចរឲ្យទៅទស្សនាច្រើនប៉ុណ្ណោះទេថែមទាំងបានផ្ដល់ការងាររកប្រាក់កម្រៃដល់ប្រជាពលរដ្ឋរស់នៅតំបន់នោះឲ្យមានជីវភាពធូរធារផងដែរខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនដល់ទស្សនិកជនជាបន្តថានៅឆ្នាំ2001ដើម្បីធ្វើកំណាយនៅកន្លែងមួយក្បែរហោត្រៃខាងជើងនៃផ្លូវចូលពីខ្លងទ្វារទឹកខាងកើតដោយគម្រោងរបស់សាកលវិទ្យាល័យសូហ្វីយ៉ាមកពីប្រទេសជប៉ុនកំណាយនេះត្រូវបានគេប្រទះឃើញនៅព្រះពុទ្ធបដិមាចំនួន274បំណែកដែលត្រូវបានកប់ចោលនៅក្នុងរណ្ដៅផងដែរភាគច្រើននៃបំណែកបដិមាដែលរកឃើញគឺជាប្រភេទព្រះពុទ្ធរូបប្រាក់នាគព្រះពុទ្ធទ្រង់ឈរនិងព្រះពុទ្ធខ្លះទៀតមានលក្ខណៈសមាធិប៉ុន្តែរូបបដិមាភាគច្រើនទាំងនោះស្ថិតនៅក្នុងសភាពបាក់បែកនិងបាត់ប្រកែកហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតនោះគឺថ្មគោលរបស់ព្រះពុទ្ធសាសនារាង4ជ្រុងទ្រវែងមួយដ៏ធំមានឆ្លាក់ព្រះពុទ្ធរូបតូចៗចំនួន108អង្គដែលត្រូវបានគេកប់នៅពីលើបំណែកទាំង274បំណែកនោះបំណែករូបទាំងនោះត្រូវបានប្រមូលនិងយកទៅតាំងនៅសារមន្ទីរព្រះនរោត្តមសីហនុអង្គរyou
ចំពោះប្រាសាទដែលកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7រវាងសតវត្សទី12និងសតវត្សទី13រួមមានប្រាសាទបាយ័នប្រាសាទតាព្រំប្រាសាទព្រះខ័នប្រាសាទនិពន្ធប្រាសាទតាសោមស្រះស្រង់ប្រាសាទតន័យប្រាសាទតាព្រំកិលនិងប្រាសាទបន្ទាយឆ្មារវីដេអូនេះស្ដីអំពីប្រវត្តិនៃការកសាងប្រាសាទបន្ទាយក្ដីខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តទស្សនិកជនទាំងអស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំរាល់កំហុសខុសឆ្គងដោយអចេតនាខ្ញុំបានរងចាំរាល់ការរិះគន់ដើម្បីស្ថាបនាជាចុងក្រោយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការទស្សនាសូមជួយចែកអំលែកនៃវីដេអូនេះដល់កូនចៅជំនាន់ក្រោយទាំងអស់គ្នាសូមអរគុណសូមជម្រាបលា